ម៉ែស្ទីលចឹងហ្នឹងបាទទីឯកូនណាចុះនេះពុនមិនខីឯហ្នឹងកូនណាចុំមកអូនស្រីណាបងស្រីមែនអូបងស្រីឯងបាទបងស្ទីលវិញបាទចាដាក់តាមបងរហូតអូថ្ងៃហ្នឹងបងប្រុសវាយដើមខ្សែក្រវ៉ាត់ហ៎แฟนនេះគេធ្វើแฟนនេះแฟนណាខ្ញុំក៏แฟนណាគាំទ្រ idol ហ៎ខ្ញុំក៏แฟนណាមកគាំទ្រ idol អូចុះបើនារីផ្សេងគាត់សុំលេខទូរស័ព្ទមកខៀមមិនដែរសុំពីខ្ញុំមកបែរឯកាញ់ម៉េចហ៎ slow ដែរ slow ដែរកូនវា slow ដែរចាអាច្រឡំអូនហ៎អូនវា slow ដែរហើយមកគេធ្វើមកក៏អ្ហាហើយមកពី10យកបាត់មកគេធ្វើមកក៏អូថ្ងៃហ្នឹងប៉ាប៉ាគេវាយមកគេស្លៀកពាក់ឲ្យស្អាតត្រៀមចាកុំសាចេញដើរលើកទី1គឺម៉េចមកគេលេងឡងលេងឡងហើយកាលយកមួយទៀតនេះចាចាចាំមួយហ្នឹងឯងរស់សិនណាគេទៅខ្លាញ់ពេញតូចខ្លាញ់ទៅឲ្យខ្លាញ់ធ្លាក់កម្រត់ចាអូចាថានិយាយថាមួយហ្នឹងឲ្យមានទៅដោះគោគ្រប់សិនណាតែអត់ចាមកទេទៅនេះបងឯងណារត់តាមិនតូចអត់យកមួយទៀតទេមិនតូចចូលតាមនេះវិញហើយទៅដល់ក្នុងតាមនេះយើងឈើក្រុមនៅនេះក្រុមដែរតាមនេះក៏បានដែរគេបិទទ្វារហើយបិទទ្វារហើយបិទទ្វារបិទទ្វារ